Hello everyone សួស្តីអ្នកទាំងអស់គ្នាចង់ធ្វើវីដេអូមួយរបៀបដាំស្លឹកគ្រៃឡូវដល់ខែយើងដាំស្លឹកគ្រៃហើយនេះស្លឹកគ្រៃខ្ញុំបណ្ដោះវាប្រហែលជា3អាទិត្យមកដើមនេះចេញស្លឹកវា3អាទិត្យហើយមើលឬវាយើងអាចយកមកដាំបានណានេះឬច្រើននេះបែប3អាទិត្យហើយមួយនេះទៅប្រហែលជាមួយអាទិត្យទេអត់តមានរឹសទេហើយយើងដាក់ត្រាំចឹងយើងកាត់វាហើយយើងដាក់ត្រាំចឹងទៅហើយអាសាដូរទឹកវាមួយអាទិត្យដូរម្ដងអីចឹងកុំឲ្យទឹកនឹងនៅល្អិលចឹងទៅវាដកល្អនេះឬល្អឬច្រើនចឹងយើងតិចចឹងយកទៅដាក់ដីហើយនេះទៅថ្ងៃនេះនេះទិញមកថែមយើងបកវានេះទៅធ្វើថ្ងៃនេះដាក់ត្រាំថ្ងៃនេះបន្តទៀតព្រោះទិញស្លឹកគ្រៃអត់បានដល់អត់សមមានលក់មានទៅទូចយើងយកដើមវាឲ្យថ្លោះល្អចឹងមកហើយយើងកាត់វាប៉ុណ្នេះមកហើយបកវាចេញជាប្រហែលជា2ស្ទប់អីទៅយើងបកដូចយើងបកបាំប៊ូចឹងណាយើងបកវាឲ្យចេញឃើញភ្នែកវាចឹងមកនេះបកវាពីស្ទប់អីចឹងមកហើយតម្រឹមកគូតវានេះដើម្បីឲ្យវាល្អបើទឹកល្អយើងទិញមកវាក្រៀមដល់ពេលហើយយើងកាត់វាចោលបន្តិចខាងក្រោមហ្នឹងហើយយើងដាក់ត្រាំទឹកចឹងទៅដាក់ទឹកបន្តិចចឹងទៅបានណាទឹកហើយប៉ុណ្នេះហើយដាក់ត្រាំចោលទៅយើងដាក់ក្នុងកែវដែលមើលឃើញចឹងល្អដើម្បីយើងដាក់ហាលថ្ងៃទៅវាទៅជាខៀវឃើញទេខៀវចឹងល្អមិនបោសអចឹងឯងទៅពេលនេះទៅបានមួយនេះទៅបានជាមួយទឹកទៅចាប់ដើមខៀវឯងតែអត់ទាន់ចេញអីទេបន្តិចទៀតបានចេញហើយនេះ3អាទិត្យចឹងវាបានចឹងយើងយកមកដាក់ដាំដាក់ដីវាខ្ញុំចង់ប្រាប់របៀបខ្ញុំចោះប្រហោងកែវហ្នឹងដើម្បីយើងយកទៅដាំទឹកគ្រៃអត់ត្រូវការអីទេត្រូវការតែកាបិតមួយទូចហ្នឹងមានមុខស្រួយតិចមកយើងចោះខាងក្រោមពាក់កណ្ដាលចឹងមកតិចចឹងអត់ប្របាក់មិនបាច់យកមកធូលអីសំខាន់ទេតែមកនេះកាបិតស្រួយតិចមកនេះហើយប្រហោងបាត់ទេនេះប្រហោងតែប៉ុណ្្នឹងបានទេហើយនេះយើងតរំវាតិចមកបាននេះគឺជាដីដែលខ្ញុំប្រើសម្រាប់ផ្សាំហ្នឹងព្រោះយើងមុនបងយើងប្រើដីដែលមានជីទៅដើម្បីឲ្យស្លឹកគ្រៃហ្នឹងដូចមានកម្លាំងឲ្យឆាប់ដូចល្អចឹងណាមកយើងយកទៅដាំវាមានជីមានអីចឹងទៅហើយយើងប្រើជីបន្តិចព្រោះដីខ្ញុំនៅក្រោយផ្ទះហ្នឹងអត់សូវមានជីទេដីយើងយកទៅដាក់ពេលយកទៅដាក់ដីជីយ៉ាងមកជាមួយដីចឹងអត់អីហើយនេះរបៀបខ្ញុំដាំខ្ញុំដាក់ដីបន្តិចនៅក្រោមចឹងហើយនៅក្រោមនេះខ្ញុំចោះ
ខ្ញុំចោះក៏នេះចោះបាតវាចឹងមកហើយខ្ញុំដាក់ថ្មតិចហ្នឹងដើម្បីឲ្យវាកុំឲ្យដក់ទឹកកុំឲ្យដាក់ទឹកនៅក្នុងនេះយើងចោះវាដាក់ថ្មក្នុងហ្នឹងមកហើយក្នុងនេះខ្ញុំកាត់ប្រហោងសងខាងជាពីរចឹងដើម្បីឲ្យមានខ្យល់ចេញចូលទៅយើងទុកវានៅហ្នឹងទុកវារហូតដល់ខែព្រោះខែពាក់ដល់ខែ5បានយើងដាំបានព្រោះเราតិចពេកប៉ុន្តែយើងបដោះក្នុងផ្ទះយ៉ាដាក់ចេះអីដាក់វាដាក់ដីហ្នឹងគ្រាន់តែថាកុំឲ្យកប់ជ្រៅពេកកប់ប៉ុណ្ណឹងដាក់ឲ្យកុំឲ្យវាអង្គើណាដាក់ដីពីលើដើម្បីលុបឫសហ្នឹងទៅនេះអញ្ចឹងទៅចាហើយយើងរៀងស្កត់វាអណែនតិចទៅដើម្បីឲ្យវានឹងហើយយើង spray ទឹកតិចបានអត់ដាក់ទឹកច្រើនទេដល់ពេលហើយយើង spray ទឹកពីលើហ្នឹងទៅដើម្បីឲ្យហាប់ដីតិចព្រោះយើងនៅក្នុងផ្ទះយកមានកណ្ដៅថ្ងៃច្រើនគេដាក់ប៉ុណ្ណឹងមកដាក់ម្ដងមួយអញ្ចឹងមកនេះឬវាខ្ញុំដាំលក្រេនេះដាំរបៀបដូចយើងនៅកាណាដានៅស្រុកយើងនេះនៅកាណាដានេះពាក់កណ្ដាលខែ3ខែ4អញ្ចឹងយើងចាប់ដើមបដោះហើយបើអត់ចឹងទៅយើងយកទៅដាំខែ5ពាក់កណ្ដាលខែ5អីចឹងមកដល់នេះដល់ខែចុងខែ9អីណោះពាក់កណ្ដាលខែ10អីបានយើងកាត់បានព្រោះអត់ងាយវាអត់ងាយនេះហើយវាយើងមានរយៈពេលតែប្រហែលខែហ្នឹងវាអត់ងាយបានធំមុំតែបាត់តិចខែ6នោះចុងខែ5អីនោះបានដាំបានយកទៅដាក់ក្នុងដីហើយយើងដាំចឹងទៅដល់ពេលមុំខែហ្នឹងឬនឹងចាក់ពេញហើយឬនឹងចាក់ក្នុងពេញផើងពីយើងហ្នឹងពេញផើងទៅដូចថាពីល្អវាដូចវា strong តែយើងយកដាំវាអត់សូវអន់ទេខ្ញុំដាក់ហើយឥឡូវយើងមកពីយើងបកវាហ្នឹងវាមានខ្នែងទូចហ្នឹងនេះមានខ្នែងហើយស្រែកហើយយើងអត់ត្រូវកប់វាជ្រៅណាកប់វាទៅគុំលុបទៅឬវាហ្នឹងទៅបានទេខ្ញុំដាំចិត្តហើយទៅតែហេតុអីបានដាំតែក្រេច្រើនម៉េចជួនកាលខ្ញុំដាំទៅសាច់កប្រុកចិត្តកាយម្ល៉េះហើយយើងត្រូវដាក់20 30ដើមចាជួនកាលនៅសល់តែ10ដើមអីទៅកាយតិចទីអស់លីងឡើយសគួរខាងនោះអត់បានតែក្រេប្រើហ្នឹងត្រូវដាក់ច្រើនដើមខ្ញុំដាក់ប្រហែល40ដើមមួយឆ្នាំហ្នឹងបើសិនជាបានល្អទាំងអស់អត់មានកប្រុកកាយបានច្រើននៅឆ្នាំហ្នឹងដាក់ដាំចិត្តហើយដាក់ដីមើលនេះមើលឃើញខ្ញុំបកវាហ្មងនឹងឃើញមានខ្នែងហើយស្រែកល្អខ្ញុំធ្លាប់ដាំពីមុនមកខ្ញុំអត់ដឹងរបៀបថាយើងត្រូវបកវាម្ល៉េះហើយខ្ញុំដាំអត់បែកគុំទេតើប្រហែលជា3ឆ្នាំនេះខ្ញុំដាំខ្ញុំដឹងថាខ្ញុំសាកមើលដឹងថាបកទៅវាមានខ្នែងហើយស្រាប់អញ្ចឹងទៅដល់ពេលយើងយកទៅដាំវាបែកគុំវាចាប់បែកគុំបើអញ្ចឹងទៅបើមិនធ្វើអញ្ចឹងទេនៅសល់មួយដើមហ្នឹងឯងអត់បានដល់ក្រេទេដាក់ដីតិចអញ្ចឹងមកដីនេះមានខោក្រងនេះឥឡូវខ្ញុំដាក់ក្នុងផើងទូចរួចអស់ច្រើនផើងដែរហ្នឹងអត់តឥឡូវយើងចាប់ដល់ spray ទឹកទៅ spray ល្មមចឹងបាន
បើដាក់សើមពេកយើងនៅក្នុងផ្ទះសើមពេកវាទៅជាដុកសិតណាតិចចឹងខ្ញុំដាំរបៀបនេះប្រហែលជា3ឆ្នាំឬក៏ជាង3ទៅ5ឆ្នាំតាមមើលព្រោះពីដើមមកខ្ញុំដាំដូចគ្នាប៉ុន្តែដាំដាក់ផើងក៏សាកមើលក៏អត់ល្អព្រោះហេតុអីយើងអត់បានបកវាដាំទៅដោះប៉ុន្តែនោះអត់បែកកូនដាំម្ដងនៅម្ដងបានពីដើមអីចឹងណាដល់ពេលឥឡូវយើងបកវាទៅដល់ពេលកូនវាចាប់ដើមបែកតាំងពីឥឡូវទៅហើយដល់ពេលមកដល់ខែដែលយើងយកទៅដាក់ក្រៅហ្នឹងឬនឹងដុសក្នុងពេញចឹងទៅវា strong ហើយពេលយើងទៅយកវាទៅដាក់នៅក្រៅយើងធ្វើដីល្អហើយយើងថែមជី American Grow ហ្នឹងដាក់ជីម្ដងទៀតប៉ុណ្្នឹងឯងតែវាស្ទុះល្អហើយសំខាន់ពេលយើងដាំនៅក្រៅខែក្តៅសំខាន់នៅស្រុកនេះគឺចូលចិត្តទឹកលក្រីព្រោះដីយើងដូចស្រោចទឹកទៅអស់លីវាអត់នៅទឹកអត់នៅស្រោចទឹកទៅដូចស្ងួតអស់លីហើយលក្រីត្រូវការទឹកយ៉ាងហើយណាក៏មកទឹកបាន2ដងហើយឬក៏វីខាន់ខ្ញុំស្រោចព្រឹកល្ងាចពេលយើងខែ summer ចាំមើលខែ summer វាដោះខ្ញុំថតម្ដងទៀតឲ្យបងប្អូនយើងមើលធ្វើដាំលក្រីយ៉ាងម៉េចបានផលមានតែលក្រីមួយទេខ្ញុំអាចដាំបានផលល្អកាលពេលហ្នឹងអត់បានផលល្អទេខ្ញុំឲ្យចង់ចែកម្លែកខ្លះក្រៃលោបងប្អូនយើងខ្លះចូលចិត្តដាំស្លឹកគ្រៃតែដាំអត់បានអញ្ចឹងណាហើយខ្ញុំដឹងព្រោះខ្ញុំធ្លាប់សាករបៀបផ្សេងហ្នឹងសាកគ្រប់អស់ហើយតាមប្រហែលជា3 4 5ឆ្នាំនេះឆ្នាំណាក៏ខ្ញុំដាំបានល្អដែរឡើយចង់ជួយចែករំលែកខ្លះឲ្យបងប្អូនយើងចូលចិត្តអាចសាកមើលបានហើយដល់ខែនេះចាប់ដើមត្រាំទៅទិញខលក្រៃមកហើយចាប់ដើមត្រាំទៅពី3អាទិត្យឲ្យដោះឬកប់ដីអញ្ចឹងមានរឿយើងចាប់ដើមកប់ដីអញ្ចឹងទៅមកដល់ខែយើងយកទៅដាក់ក្រៅវា strong រឹសច្រើនយ៉ាមានអីទៅតែប៉ុណ្្នឹងឯងអរគុណច្រើនបាយបាយ